គាត់លេង TikTok រាំម្លាក់ឡាតរាំធ្វើអញ្ចឹងទៅក៏ល្បីទៅក៏คล้ายទៅជាគេហៅអូនៅតារា TikTok តារាអ្នកខ្លះលេងតាម Facebook ឡើយគេហៅតារា Facebook អ្នកលេង TikTok យើងបើភាគច្រើនបើបងប្អូនខ្ញុំសំណូមពរចេះទៅអ្នកដែលល្បីតាម TikTok អ្នកដែលគេស្គាល់តាម TikTok យើងហៅថាអ្នកលេង TikTok ទៅអ្នកលេង Facebook អីចឹងទៅកុំហៅគាត់តារាពាក្យនេះយើងអត់ក៏មិនខឹងគាត់ដែរគាត់ហៅគឺជាពាក្យទលំទលាយទេហៅចោះតែកំបោកជាមួយអ្នកសិល្បៈយល់ទេបងប្អូនកំបោកជាមួយអ្នកសិល្បៈអ្នកសិល្បៈគឺជាអ្នកដែលមានវិជ្ជាជីវៈត្រឹមត្រូវគ្រប់គ្រាន់មានក្រមសីលធម៌ដេកដើរឈរអង្គុយ អ្នកណាក៏តារាស្អីក៏តារាស្អីក៏តារាសូមបងជួយឆ្លើយពាក្យច្រើនឲ្យតាកសិល្បករដែលល្បីគេហៅថាតារាឬបុគ្គលណាល្បីហៅថាតារាតារានិងសិល្បករខុសគ្នាបែងចែកឲ្យច្បាស់តារាគឺជាពាក្យទលំទលាយដែលអ្នកណាក៏អាចហៅបានតែសិល្បករអត់ទេបើនិយាយមែនទែនទៅបើជាអ្នកសិល្បៈឬក៏ជាសិល្បករតើតែបុគ្គលនោះ ទី1គាត់ត្រូវឆ្លងកាត់ការសិក្សារៀនសូត្រនៅឯសាលាវិចិត្រសិល្បៈបាទរយៈពេលនៃការវឹកហាត់ទៅតាមចំណេះជំនាញរបស់គាត់ទី1ណាហើយត្រូវតែមានជំនាញឲ្យច្បាស់លាស់សិល្បកររូបនោះគាត់ត្រូវមានជំនាញដូចជាពិធីករពិធីការនីសម្ដែងចម្រៀងរបាំក៏ដូចជាជំនាញអីផ្សេងផ្សេងនិងអ្នកคล้ายជាសិល្បករតលតែបានរៀនសិក្សានៅសាលាវិចិត្រសិល្បៈទី2អ្នកដែលคล้ายជាសិល្បករតលតែអ្នកនោះឆ្លងកាត់ការប្រកួតប្រជែងការប្រកួតប្រជែងតាមការប្រឡងសិល្បៈទូទាំងប្រទេសការប្រឡងសិល្បៈតាមកម្មវិធីទូទស្សន៍នានាការប្រឡងសិល្បៈមហាជន ការប្រឡងសិល្បៈតាមបណ្ដាខេត្តក្រុងរាជធានីផ្សេងផ្សេងៗដែលគាត់ជាប់ហើយគឺគាត់คล้ายជាសិល្បករហើយមួយវិញទៀតបើបុគ្គលនោះមុននឹងក្លាយជាសិល្បករទៀតគឺបុគ្គលនោះត្រូវតែប្រឡូកក្នុងជីវិតជាអ្នកសិល្បៈរយៈពេលយ៉ាងតិច5ឆ្នាំពាក្យតារានេះអ្នកខ្លះក៏គេចំអែចំអន់គ្នាអ្នកខ្លះមិនមែនជាតារាគេចំអែចំអន់គ្នាយូរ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 ទៅពាក្យហ្នឹងវាទៅជាពាក្យទលំទលាយហើយក៏យើងត្រូវបើកចិត្តឲ្យទលាយដែរក្នុងការដែលគេហៅថាអូអ្នកនោះតារាតារានេះអូនោះនោះនោះអ្នកនេះតារានេះតារានោះប៉ុន្តែបើពាក្យជាតារាពិតប្រាកដនោះគាត់ហៅចោះអត់មានបញ្ហាទេក៏ប៉ុន្តែឲ្យគាត់คล้ายខ្លួនទៅជាអ្នកសិល្បករពិតប្រាកដគឺគាត់អត់ខ្លាចអាចคล้ายបានទេពីព្រោះអីសិល្បករមិនស្ថិតនៅលើការគ្រាន់តែមកជេរគេហើយល្បីគេ share like ច្រើនคล้ายជាតារាឬសិល្បករតារានិងសិល្បករខុសគ្នាហើយឃើញបងប្អូនមួយចំនួនគាត់លេង TikTok រាំម្លាក់ឡាតរាំធ្វើអញ្ចឹងទៅក៏ល្បីទៅក៏คล้ายទៅជាគេហៅអូនៅតារា TikTok តារាអ្នកខ្លះលេងតាម Facebook ឡើយគេហៅតារា Facebook ពាក្យនេះយើងអត់ក៏មិនខឹងគាត់ដែរគាត់ហៅគឺជាពាក្យទលំទលាយទេហៅចោះតែកំបោកជាមួយអ្នកសិល្បៈយល់ទេបងប្អូនកំបោកជាមួយអ្នកសិល្បៈអ្នកសិល្បៈគឺជាអ្នកដែលមានវិជ្ជាជីវៈត្រឹមត្រូវគ្រប់គ្រាន់មានក្រមសីលធម៌ដេកដើរឈរអង្គុយចូលជំរាបសួរចេញជំរាបលាចេះគោរពចាស់ទុំចេះគោរពសិស្សរៀមច្បងសិស្សប្អូនសិស្សច្បងគោរពគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកគឺគេរៀនគេរៀនណាគេរៀនតកតងអំពីសិលធម៌ក្នុងការនិយាយស្ដីក្នុងការដើរហាដេកដើរឈរអង្គុយដើរឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងតារាជាមួយសិល្បករវាខុសគ្នាយើងអាចហៅសិល្បករថាជាតារាបានវាជាសិទ្ធិអ្នកហៅយើងអត់អាចហាមឃាត់សិទ្ធិអ្នកហៅបានទេវាជាសិទ្ធិក្នុងការហៅថាជាតារាបានក៏ប៉ុន្តែពិតប្រកបមែនទែនទៅសិល្បករគឺជាអ្នកសិល្បៈពិតប្រកបដែលឆ្លងកាត់ដូចខ្ញុំរៀបរាប់ពីខាងលើចំណែកតារាដូចរាល់ថ្ងៃល្បីនេះក៏តារានោះក៏តារាស្លៀកពាក់អាវមិនអាវខោមិនខោលិចលើលិចក្រោមទៅក៏តារាអ្នកខ្លះចូលថតគាត់ថាថតចម្រៀងខ្លួនឯងទៅបានមួយបាត់ពីរបាត់ល្បីបន្តិចទៅក៏តាំងខ្លួនជាតារាតែគាត់ច្រឡំថាគាត់ជាតារាឲ្យគាត់ចោះអត់អីទេតែគាត់មិនមែនជាអ្នកសិល្បៈទេយល់ទេបងប្អូន អញ្ចឹងគាត់តាំងខ្លួនគាត់ជាតារាហៅគាត់ចាស់អត់អីទេបើចិត្តទៅតលាទៅហៅគាត់ចាស់អត់អីទេតែបើឲ្យគាត់ខ្លាយខ្លួនជាអ្នកសិល្បៈពិតប្រាកដគឺអត់ទេគាត់មិនមែនជាអ្នកសិល្បៈឯងពាក្យថាជាតារាបានគ្រាន់តែគាត់ល្បីអញ្ចឹងទៅគាត់ទូដូចគេហៅថាតារាគឺជាអ្នកដែលខ្ពស់ឃើញពលឺចែងចាំងដល់គាត់ល្បីក្នុង social media បន្តិចទៅគេស្គាល់ច្រើនអញចឹងទៅគេហៅថាអីតារាចំណែកសិល្បករគឺអត់ទេសិល្បករគឺឆ្លងកាត់ការវឹកហាត់ត្រឹមត្រូវការរៀនសូត្រការបណ្ដុះបណ្ដាលការក្រាញ់ននាលក្នុងវិថីសិល្បៈយ៉ាងអន់ក៏5ឆ្នាំដូច្នេះហើយខ្ញុំឃើញបងប្អូនមួយចំនួនយកពាក្យហ្នឹងយូរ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 ទៅបងប្អូនមហាជនគាត់ច្រឡំបដ ாய் គាត់ច្រឡំថាអេមិនអ្នកសិល្បៈតារាឥឡូវអ្នកខ្លះគេនិយាយអញ្ចឹងហ្មងណានេះនេះខ្ញុំលឺទៅអន់អន់ណាជីវ៉ាអ្នកខ្លះឃើញសិល្បតារាខ្លះអន់អន់អាលាក់ឡាតមិនអីជាស្អីតែស្អីខ្ញុំក៏បានបញ្យល់គាត់ថាបងនោះជាតារាដែលគេហៅថាកាយដែលរះតាមរយៈប្រព័ន្ធសង្គមមួយទៀតអ្នកសិល្បៈវាខុសគ្នាណាបងបាទជឹកបងកុំយល់ច្រឡំមុនដំបូងគាត់យល់ច្រឡំថ្ងៃណាមួយខ្ញុំនឹងបញ្យល់បងប្អូនប្រាប់ឲ្យខ្ញុំ live ហ្មងបញ្យល់តាមការ live ហ្មងតែដោយសារពេលវេលាខ្ញុំក៏រវល់ដែរអញ្ចឹងពុកម៉ែបងប្អូនកុំឲ្យថាអ្នកលេង TikTok យើងបើភាគច្រើនបើបងប្អូនខ្ញុំសំណូមពរចេះទៅអ្នកដែលល្បីតាម TikTok អ្នកដែលគេស្គាល់តាម TikTok យើងហៅថាអ្នកលេង TikTok ទៅអ្នកលេង Facebook អីចឹងទៅកុំហៅគាត់តារាវាមានការឲ្យកុំឲ្យមានការយល់ច្រឡំតែបើគាត់ហៅក៏ហៅទៅព្រោះរាល់ថ្ងៃហ្នឹងវាច្រឡំតារានិងសិល្បករហ្នឹងវាបូកចូលគ្នាសិល្បករគេហៅថាតារាគេឃើញអាហ្នឹងល្បីទៅគេហៅថាតារាដល់ពេលយូរយូរឃើញអ្នកលេង TikTok ល្បីទៅគេហៅថាតារាដែរដល់យូរយូរវាវល់វល់បញ្ចូលគ្នាមកវាទៅជាចឹងមិនថាសិល្បករគេពិតប្រាកដគេមានចំណេះជំនាញគេមានសិលធម៌ក្នុងការរៀបអានគ្នាណាបាទសិល្បករអ្នកសំដែងអ្នកច្រៀងសិល្បករជើងចាស់យើងហ្នឹងគឺគាត់មានគេហៅថាដេកដើរឈរអង្គុយការតុបតែងខ្លួនគឺមានរបៀបអ្នកសិល្បៈក្មេងៗឥឡូវគាត់អ្នកខ្លះគេហៅថាដែលខ្ញុំតែងតែនិយាយថាសិល្បៈមានគ្រូនិងសិល្បៈអត់គ្រូបាទសិល្បៈមានគ្រូគឺចេញមកគឺគេដឹងថាលក្ខណៈសិល្បៈមានគ្រូមានក្បាច់បាតបើសិល្បៈអត់គ្រូយើងចេញមកដឹងហើយចេញមកអញ្ចឹងគេមុននឹងធ្វើអីគេមើលណាបាទហើយបើនិយាយពីប្រពៃណីសិល្បៈដែលមានគ្រូមែនតែនទៅសំបីតែថ្ងៃដែលគេអឺនឹងសម័យខ្មែរយើងទេថ្ងៃដែលរៀងរាល់ថ្ងៃសិលឬថ្ងៃអីក៏គេត្រូវសែនថ្វាយគ្រូដែរបាទហ្នឹងហើយអញ្ចឹងខ្ញុំនិយាយនេះខ្ញុំនិយាយរៀងវែងឆ្ងាយបន្តិចហ្នឹងវាច្រើននាទីដែរអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ចំណុចមួយចំនួនដែលខ្ញុំនិយាយបើមានការខ្វះខាតទេបងប្អូនអាច chat ឬក៏ comment មកក្នុងនេះសួរបានហើយខ្ញុំឆ្លើយដូចបងអូនមិញគាត់សួរអញ្ចឹងណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយខ្ញុំក៏សូមសំណូមពរដល់អឺបងប្អូនទាំងអស់សូមយោគយល់និងបែងចែកឲ្យបានច្បាស់ចំពោះរវាងតារានិងសិល្បករអ្នកសិល្បៈព្រោះអីកុំឲ្យមានការយល់ច្រឡំអញ្ចឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏ខុសត្រូវយ៉ាងណាសូមពុកម៉ែបងប្អូនខន្តីភ័យទោសសូមអរគុណសូមគោរពលា Healthy, living on your plate brings love home, don't hesitate. Hinoki Omakase Cambodia. For your healthy, for your family. For your healthy, for your family. Hinoki Omakase Cambodia.